Hello សួស្តីបងប្អូនថ្ងៃនេះខ្ញុំមាន special និយាយមួយមកបន្ទប់គេដែលជារូបបាយទៅលេខផងនិងបាយរបស់សប្បាយផងហើយបន្ទប់នេះផងដែរគឺយើងមានដំបូងរហូតដល់44 grade ហើយយើងមានកន្លែងទទួលភ្ញៀវដែលក្នុងទលេគឺជាមានបែររំដាដែលស្រស់ស្អាតហើយនឹងជាការបាយហើយមានបែររំដារហូតដល់ទីហើយបន្ទប់នេះយើងជិះភ្លាមគឺយើងអាចចូលនៅបានភ្លាមតែម្ដងហើយតែទៅជាមួយនឹងខែវិញគឺយើងមានសម្បត្តិតែបងប្អូនមានត្រឹមតែ20%គឺបងប្អូនអាចចូលនៅបានភ្លាមអញ្ចឹងសម្រាប់បងប្អូនមិនខាងបងប្អូនអាចធ្វើការតែម្ដងបងប្អូនបានផ្ទាល់បានតែមានវិសាស្ត្រអញ្ចឹងជួបគ្នានៅហើយអត់ឡើយมันคลอบแต่เชิญในเปบานชูประเนียงโต๊ะยังโดกำนันดอชากำเริลมีนารำท้ายืนตุบสกอบเนี่ยปีมาเสิร์แต่ไงนี่บอกนักได้ชีวาได้แต่โจยตาสิเวลถึงกระบายเนียงชิมเรียงมอนใบคนจ้องได้เพลงขมายประกมชวนพอกูสแน่ทำไมจังตุ่มดังลือเย็นมันทั่วซาใสไก่